ឺធ្វើណានមានមិនហ្នឹងអូយពូសុំទោសហ៎បងឯងគេសុំទោសហ្នឹងបើខ្ញុំបាត់ជីវិតខ្ញុំបាត់បង់ទៅបើជីវិតខ្ញុំបានវិញមិនមែនពីសុំទោសហ្នឹងហ៎ខ្លាំងអត់ហ្នឹងខ្ញុំមិនទាន់ថតមើលទេម្ដងអាចកែខ្ញុំមានស្នាមឆ្អឹងឬក៏ស្នាមអីទេវាថយបន្តិចទៅមិញខ្ញុំដូចអីទេបន្តិចមិញឡើងខ្ញុំលឺសុំងឹកអីអាសម្លេងងឹកហ្នឹងសុំងឹកដាក់ឆ្អឹងផងមិនដឹងថាអើទៅណាយកភ័យហៀលទៅបងឯងយ៉ាងមានខ្លាគេមិនដែលយកជីវិតមនុស្សខ្ញុំមកដោជាមួយលុយចឹងទេតែអ្នកមានពួកឯងនេះចឹងមកគឺអីតិចលុយអីតិចលុយគេថាមិនជីវិតមនុស្សនឹងអត់ចឹងលុយមែនប៉ាបងពូននេះយកក្រាមខ្ញុំមកអោគេតកូនប៉ាបុកគេប៊ីងប់មិញហ៎មកយ៉ាងជាខែងអីម៉ែគាត់វិញស្គីស្គីអឺយ៉ារៀបចឹងតំដៅឆ្ងាយតាំងមើលទៅដូចឲ្យខែមិនសូវល្អសោះកូនឯងក៏ចឹងដែរដូចជាមិនសូវស្រឡាញ់ម្ដាយទេពេលដែលរៀបចឹងតំដៅឆ្ងាយហ្នឹងគួរតែទិញរបស់ណាដែលធ្វើតំដៅតាមផ្លូវនេះជាសម្រន់ទៅគ្រាន់ម៉ែបានទេតាមផ្លូវចុះម៉ែគ្រានេះគ្នាម៉ែហើយទៅណាម៉ែក៏ពិបាកពេកឲ្យកាជីកាត់7 11នេះឥឡូវមកដល់ហើយចុះមួយណែនាំរបស់ឆ្ងាញ់ឲ្យម៉ែហ្នឹងហើយមានរបស់ឆ្ងាញ់របស់នេះអូនេះម៉ែអូចុះកុំយកយកលុបលន់ខ្លាំងមែនមិនចៃទេផងជួយបើខ្ញុំចូលចិត្តបាយក្តាំងចៅសួរនឹងឆ្ងាញ់ហើយអីវ៉ាន់មកកណោពេល7 11មកកុំឯងមិនទិញពួកឯងមកតារាមិនទិញបោះបោះខ្ញុំនេះចូលចិត្តតែអានឹងខ្ញុំហើយនឹងកូនចូលចិត្តតែនឹងយើងបងខ្ញុំចូលចិត្តនឹងដែរធ្វើម៉េចពួកឯងទិញមកកធោះឲ្យចៃខ្ញុំខ្លាំងមើលអូមកអ្នកមកកញ្ចប់នឹងបានហើយអូមើលនោះយើងបានតែ2កញ្ចប់បដអុយគួយគួយខ្នែគួយខ្នែឡើយនេះគួយកន្លែងនេះទៅវាមិនលុបចឹងហ៎គួយកណាក្តាលបាទបាទបាទខ្ញុំយកឯបានដាក់ទៅនោះហ៎អោតបាទអាលោកអោតនោះតែនំជួបយើងតដើមនំយើងហ៎អូបែបហ្នឹងហើយជាមួយអានោះអានោះកូនគាត់នោះអានោះអូស្អប់អីជួបហ្នឹងនេះហើយដើរលេងកន្លែងមកកណោមកអង្គុយមកអង្គុយគៀកគ្នានឹងទៀតអីក៏ដូចចៃដានម៉េចហីថយឡានប៉ះខ្ញុំប្រហែលនិយាយឌឺឌឺទៀតបែបហ្នឹងអើទៅកន្លែងណាជួបកន្លែងហ្នឹងថាមិនចូលចិត្តហើយហ្នឹងអោះយើងគួយតែយើងហ៎ហេណែណែកូនចៃពីណាគេហ្នឹងហ៎ខ្ញុំកូនប៉ាខ្ញុំបើកូនប៉ាណាអីក៏អត់មានពូជមានបងម៉េចមិនបានយកសម្រាប់មកចោលហ្នឹងយាយយ៉ារួរៈនៅថែរក្សានឹងនំម៉ែមិនចង់ថាអញរួរៈអញនឹងព្រាយដាពូនៅហ្នឹងមែនវាអត់ត្រូវចោលអញ្ចឹងទេណោះមើលគេផងគេណែចិត្តខាងគេហូបហើយគេដាក់ស្បောင်းដែរគេយកទៅចោលនឹងធំសម្រាប់ត្រឹមត្រូវអូចាអូនឯងនឹងយកមកចោលពីពីការទាំងវាអត់ល្អវាអត់ត្រូវទៅរើសសម្រាប់នេះយកទៅឲ្យប៉ាវិញណាឲ្យប៉ានេះគេទៅបោះចោលនឹងធំអេកូននេះវិញអត់ចេះមើលគេអ្នកឆ្វេងអ្នកស្ដាំគេធ្វើមិនធ្វើតាមគេទៅអត់របៀបមួយស្ដាយតែបាយក្ដាំងចោលសួរអត់តាន់ប៉ែនឹងអូក៏ទិញយកមកឡាក់បានមកកណ្ដោយកបានតែ2ហើយបាយក្ដាំងនេះឆ្ងាញ់ហ៎បានអាអូននឹងរើសយករើសយកហ៎បានបាយក្ដាំងចៅសួរនេះគេផលិតពីអង្ករផ្កាមាលីសុទ្ធបានម៉ែហើយគេយកសាច់ជ្រូកដែលមានគុណភាពខ្ពស់ដើម្បីមកសម្រាប់សម្លាំងចេញជាសាច់ជ្រូកផាត់ហ្នឹងណាម៉ែហើយមួយទៀតណាម៉ែនេះគេមានអាស៊ីតឡុកនេះហ៎បានអាហ្នឹងគឺសម្រាប់ពេលយើងញ៉ាំដល់យើងបិទទុកទៅដើម្បីថាចង់ញ៉ាំវាបើកវិញមកណាមួយទៀតគឺថាវារសាទុកបានយូរកុំឲ្យខូចគុណភាពបាយក្ដាំងខាងក្នុងហ្នឹងណាម៉ែអាហ្នឹងគឺបានគេលក់ដាច់ហ្នឹងមិនសិនតែយើងញ៉ាំអស់ហើយតែយើងទៅទិញនៅណាបានអូម៉ែផ្សារទៅនៅម៉ាក្រូអ៊ីអនលាក់គី7 11គុំសាខាទាំងអស់ហ្នឹងម៉ែអត់មានប្រមាទេអញ្ចឹងយើងរៀបទៅខាងទៅអីយើងចូលកន្លែងណាដែលមាន7យើងចូលទិញទៅទិញទៅតាមផ្លូវហ្នឹងហើយនេះអាម៉ៃសាក់ភ្លក់មកមុំនៅឆ្នាំគាត់ណាមិនដែរបងបាក់គេអញ្ចឹងបានអូននឹងរឹសយករឹសយកហ្នឹងហើយហើយបងប្អូនទាំងអស់គ្នាកុំភ្លេចចុចឡាយទំព័រ Facebook របស់ចៅសួរ Cambodia ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមពីកម្មវិធីអនឡាញក៏ដូចជា promotion ពីបាយក្តាំងចៅសួរ